យម៉ែធ្វើខ្លួនយូរម៉េះ ចាស់ហើយវាទីងទៅមកូនណា មកម៉ែ អើយ ថាកូននេះ ដើរវាមិនសូវលឿនទេ មកចុះស្រួលបួលចា អា ទៅពុក ទូចអាពៅ បាទ អឺហើយចង់មកលេងកូននឹង សុខសប្បាយទេបង ខ្ញុំមិនមែននិយាយទេណាម៉ែខ្ញុំឥឡូវនេះខ្ញុំពងចាញ់នេះចាញ់កូននេះហើយអាមួយនឹងចេះដើរតាមខ្ញុំរហូតខ្ញុំស្មើសម័យហ៎ម៉ែ អីទៅមកមិញសង អើយ ម៉ែវាមុខអញ្ចឹងអញ្ចឹងខ្ញុំព្រមច្បាច់កវាពីទូចទៅហ្មងទេអត់ទេ កុំប្រមាថជីវិតប្អូន មិញមកឲ្យម៉ែធ្វើឃាតករអី មុខមើលកាធាយអញ្ចឹង ប្រមាថជីវិតអញ្ចឹងវានរកចុះនរកណាតោះមិនក៏គ្នាមានជីវិតជីវាំងគេងឯងដែរ ប្រែត ដឹងថាមានជីវិតហើយប៉ុន្តែខ្ញុំខ្លាចមុខវាម្ដងម្ដងខ្ញុំ វាមិន លុបលឹក ដែលទេអារម្មណ៍យើងវាឌូតទៅណាវាវាវាទៅឯណោះហើយវាគ្មានមកកាត់ឯណាមករវាហ្នឹងទេកុំចេះតែជឿពាក្យចាមអារាមច្រើន ហើយ ពេក ថាប្អូនខ្លួនឯងហ្នឹងមកអាក្រក់ ខ្ញុំចង់សួរ ហើយយកប្តីមកមុខស្រៀងតែប្អូនខ្លួនឯងសង កុំចេះនិយាយអាទុកមិនក៏ប្តីមុខស្អាតជាងណាខ្ញុំឆ្ងល់ ស្អាត តែឥឡូវខ្ញុំឆ្ងល់សួរម៉ែឯងមួយកាលម៉ែឯងទងន់ហ្នឹងម៉ែ ម៉េច ម៉ែឯងស្មើសម័យតែអ្នកណាគេមកមុខវាមកចឹងនេះ យល់សពថ្ងៃហ្នឹងយល់សពឃើញឥន្ទនូចុះស៊ីពវៀន វ៉ា បានទៅចាប់បដិសន្ធិមកហ្នឹង អន្តនូ អា ចុះផឹក ពៅហ្នឹង ទឹកខ្ញុំតែតែលឺអន្តនូចុះផឹកទឹក មើលអន្តនូងយក្ខណីហី អាចជុំមិនដឹងយល់សពឃើញអញ្ចឹងបានចាប់ផ្ដើម តែកា ចាញ់ ពុក វា ពុកកាលហ្នឹងខ្ញុំនៅទូចពេកដល់ពេលទៅពុកគាត់ខូចទៅខ្ញុំអត់បានចាំមុខពុកមុខអឺមុខពុកមុខដូចអាអូនអត់ ពុកឯងស្អាតណាស់ មុខស្រៀងរត់យុទ្ធរាឆានី ហ្នឹង ឪ ស្អាតណាស់ពុកឯងមិនចឹង ហើយ ប៉ុន្តែ ហើយ នេះធ្វើម៉េចមកពីកាលពីវាដេញណែផ្ញើគេ ចឹងហ៎ ដោយថាវាចង់ទៅចាប់បដិសន្ធិហ្នឹងវាផ្ញើគេឲ្យគេយកដៃ អូ ឲ្យគេយកជើង ចា ឲ្យគេយកមុខ ចា អុយដល់អាបញ្ញាគេគេយកមកគេយកមុខមកអញ្ ខ្ញុំ ចឹង ចេះចំអន់ប្អូនខ្ញុំលេងហ្នឹងម៉ែអត់អីទេអាអូន អូនអើយ ចាំថ្ងៃណាបងនាំអូនឯងទៅធ្វើច្រមុះណា ធ្វើទេច្មោះ អូនឯងនេះច្រមុះអូនឯងធ្វើតែបន្តិចទៅស្អាតអូ អត់ទេចង់បានមុខស៊ីនចឹង ដូចលឺលឺសលេងប្តីខ្ញុំហ៎ អូនណា ចាបង មាត់កោកាក់កោកាក់ណាគេហ្នឹង កុំទៅថាឲ្យប្អូនប្អូនមុខវាអស់ពីឃ្លាំងមកអញ្ចឹងត្មងហ្នឹង អូម៉ែ អឺ គេសួរ ហើយបងឯងមកពីណា ម៉ែម៉ែយើងឯងម៉ែអូនឯងម៉ែបងឯងម៉ែ មិនបានលេលើអត់ស្គាល់ម៉ែក្មេកអី អូច្រឡំ កាកាហ្នឹងអត់អត់អត់ឃើញម៉ែអង្គុយអង្គុយខាងក្រោយខ្នងទេ សង្ស័យសង្ស័យអាទីគោបុកចឹងវិញម៉ែក្មេក យូរយូរលលេលលើមើល ចឹងចោះឲ្យប្អូនថាឲ្យចឹងចោះ នេះចង់វាយបងថ្លៃចង់វាយបងថ្លៃ អេងាប់ ម៉ែ ហើយក ុំសូវនិយាយនេះមួយវាយ៉ាងទៅខំ ទូជាងបងថ្លៃទេចង់វាយបងថ្លៃ ចឹងរកជើងបាត់លោកខ្មោចយំ ម៉ែជឿអាអូនឯងចង់ជ្រៀងបត់ហ្នឹងមែន ទេតោចង់ជ្រៀងបាត់អីស្វារមងខី ខីឪឯង បងអា ហ៎ បងអូន ម៉ែមកយូរហ៎ ម៉ងមកจะធុះធំហើយ ហើយម៉ែមិនយកអីមក អឺមានបានដាច់ដាក់កបានមកទៅមកដែរមកផ្ញើអើ ធម្មតាម៉ែអើយយើងដាក់ស្រែចំការអញ្ចឹងមានទៅមានមក ថ្នោតមកធ្លាយ បាទម៉ែឯងនៅស្រែនោះផ្ញើស្រូវមកកហើយខ្ញុំនេះមានកៅអៅទៅជុះហ្នឹងហើយឲ្យម៉ែឯងនោះ អើត្រូវឲ្យខែល្ងា កូនកូនល្អតិចឲ្យជួស1000ឲ្យម៉ែក្មេក កជុះក្បាលគីបល្អល្អណា ហើយមើលសាច់ឈាមអញពាក់ស្អី ហើយបងឯងមិនអត់មានកៅអៅស្លៀកអីពាក់អីបានមកយកកៅអៅខ្ញុំទៅស្លៀកយកទៅពាក់នេះ ជុំឲ្យពាក់អី ហ្នឹងឯង អឺមកទៅចាប់អូន ទំចុះទៅលើដើមឈើបញ្ញាពេកជួបម៉ែក្មេកយកអាវពុនពាក់ ចឹងមកខ្ញុំចេះតែអាសាបាត់អាវម៉ែឯងមើល ឥឡូវចេះឥឡូវបានបានមហូបឲ្យទួលម៉ែ អត់មានផងឥឡូវចេះតែបងខ្ញុំចង់ខ្ញុំចង់ហូបមាន់ណា ហូបមាន់ ខ្ញុំមានតងន់ហើយណា អើមែនដល់មីនាងនិយាយអញ្ចឹងម៉ែនឹងចង់មកផ្ទះកូនឯងចង់ហូបមាន់សែ តែកុំឲ្យក្មួយខ្ញុំកើតមកមុខដូចឪវា ហើយចុះបើប្តីឯងមុខចឹងឲ្យតែដូចមុខហែងវិញ មុខដូចម៉ែវាបានហើយកុំឲ្យដូចឪវាឪវាឲ្យក ុំចេះអញអ្នកផលិត ឥឡូវបងឯង តែ ទៅ ផលិតកង់ចេញមកកង់ហើយ អីជួកាគេផលិតកង់ចេញមកពវៀននេះអូ ពវៀនក៏ពវៀនកង់ដែរ ឥឡូវហៅបាយណានេះ អូយអាឡែងតែឆ្លោះគ្នាហ្នឹងឯង ចង់វាយអាលោកខ្មោចយំណា នេះចង់វាយ កាន់វាក្មេងបងឯងគុំទៅតមាត់ជាមួយ លើចាប់នេះទៅអូនក៏មាត់អឺចេះសាច់គោឯងហូបឯង អត់ទេមាន់ទៅអូយសាច់គោមាន់សែនបានឆ្ងាញ់មានខ្លាញ់ ទៅទា សាច់គោឲ្យជាតិអាស៊ីត ទាកពតនេះល្បីណា ពីកបោតនឹងហូបរាល់ថ្ងៃហើយមកហូបរាល់ថ្ងៃឥឡូវចង់បដូរមន់ម្ដងមន់ស្រែយកមន់ស្រែ អូយស្មានដែរហើយដឹងមិនទេបិទទេនឹងសារអី អើយមិនទាន់បិទទេមកឯងទៅមើលទៅទុកមិនក៏នៅសល់ខ្លះណា ឥឡូវទៅផ្ទះចុះ អាឥឡូវទៅស្រោតមកណា ហើយនេះទិញមន់ណាមើលខាងគ្រឿងក្នុងគ្រឿងអីកញ្ចោញអីប្រយ័ត្នអ្នកលក់បន្លំបាត់ ខ្លោបាត់អីចឹងមកទៅណា ហ្នឹងហើយ ឥឡូវមក អ្នកម្ដាយកូននឹងលៀនអ្នកម្ដាយទៅទិញមន់ហើយណា ហើយគាត់ទៅ កូននេះម្ដាយ មិនទៅចឹង កូនទៅឲ្យឆាប់មកព្រមរាយហេវណាស់ ត្រឹមត្រូវហើយអ្នកម្ដាយអូនសម្លាញ់នំព្រះមេដាចូលក្នុងព្រះបន្ទប់ ស្អីគេព្រះបន្ទប់ អីព្រះបន្ទប់ ចូលបន្ទប់ហើយនាំអរលោកខ្មោចយំ មើលងាយ ទៅកន្លែងស្បាយផងណា បើបងទៅហើយសុំបងប្រចាំប្រចៃផ្លូវកែងផងណា ហេតុអ្វីទៅ អើយហើយមិនបានទៅអស់អញ្ចឹងអីនេះតាំងប្តីតាំងម៉ែតាំងប្អូនខ្ញុំនេះ ព្រោះអីផ្លូវកែងផ្លូវកែងគេមើលមិនឃើញទេណា ហេតុអី វ៉ាអើទាំងកាឡម៉ែ តែឥឡូវគុំនេះស៊ីម៉ោងច្រើនពេកទៅ ចាំនាំពូឯងទៅកាឡម៉ែទៅ យើងលាយទឹកត្រីលាយអីទុកឲ្យហើយ ហើយវាស្អីជ្រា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 នេះ ខ្ញុំវាជ្រាជ្រាបើមកយប់រមកយប់ណា អីស្អី រអត់បានមន់លក់សោះហ្មង វ៉ាអូចុះបានអីលួយគេហ្នឹងហ៎ ឥឡូវមានចេះកុំឲ្យតែខាតម៉ួយ អែបអានអានណាថៃ មន់យើងហ្នឹង នៅតែមួយនឹងផង នៅតែមួយដូចកុំឲ្យម៉ួយមកបាត់ម៉ួយ មន់ហ្នឹងមន់គេសម្រាប់សែនដើម្បីឲ្យម៉ួយវាចូលមកទិញមន់ច្រើន ម៉ួយមកមើលដល់ផ្ទះហើយ ឥឡូវធ្វើម៉េច បន្ទាន់ហើយ គេមិនទាន់មានគេ100ណា អីខ្ញុំត្រូវទៅផ្សារឥឡូវហ្នឹង ទៅផ្សារឥឡូវហ្នឹង បាទ ដឹងធ្វើម៉េចធ្វើទៅ ឥឡូវផ្លុំផេះដូនតាជួយកូនចៅបន្ទាន់ហើយឃើញស្អាតទេ អើ ឃើញស្អាតទេ ចា កានខ្ញុំចងចំណង ប្រកាន់អីណា បាទអត់ប្រកាន់ទេបន្ទាន់មានទេឆ្អិត ហ្នឹងហើយអាចងមកហើយយកទៅផ្សារឥឡូវហ្នឹង បានតែជាប់ អើយលោកអើយលោក បានតែជាប់ មើលធំធេង ធំធេងមកខាងនេះមកខាងនេះ វិញអនឡាយគុណមើលពីឆ្ងាយអូមន់អូនអូន អាបបាទ អេត្រូវម៉ាច់ហ្មង អាបកាច់យកណាគ្រាន់តែឯងទៅបត់ជើងតូចមួយផ្លែតវាយកផែដាក់ពេញមន់វ៉ៃលក់ជាង100មន់សល់តែមួយហ្នឹង អញ្ចឹង បាទ ចែកខ្ញុំមួយមក អាមកលក់តាលក់តាចែក ទឹកមាត់ឯងព្រោះចឹងឯងស៊ីមិនចឹង អត់ទេផ្លុំផេះអត់ទេក្មេងវាចង្រៃ ម៉េច គ្រាន់តែទៅមួយផ្លែតសងនៅចក្រានហ្នឹងមើលវាដាក់ ឥឡូវមួយម៉ាន ឥឡូវចេះទៅណាខ្ញុំបញ្ញាប់ទៅផ្ទះផងទៅ12000 ណា 12000 1គីឡូ មន់ខ្ញុំដូចតម្លៃប៉ុណ្ណឹងគឺ1គីឡូ2ខាម1គីឡូ3ខាម ឥឡូវចេះ ម៉េច ទុកឲ្យខ្ញុំ បាទ ខ្ញុំទៅទិញជីតិច អញ្ចឹង ស្កល់ជ្រក់ បាទ អូនណាអូន បាទ យមន់អញមួយអញទៅការខ្លែមឥឡូវ អេបាទហើយបងបាទហើយអត់អីចាំផ្លែតហើយចាំខ្ញុំទៅរកឲ្យ អេអត់ទេអញត្រូវការឥឡូវអញត្រូវការប្រញាប់ មន់គេនេះតា មកពីណាពីណា នេះនេះគាត់ទិញហើយគាត់ទិញហើយគាត់ទិញហើយ អញអ្នកទិញ អាបងឯងមកក្រោយ អញមកក្រោយមិនអញមកក្រោយអញទិញបាន អាគាត់ទិញឯតា ខ្ញុំប្រាប់មុនគេហើយបង ប្រាប់បដ ாய் តែអញត្រូវការអញត្រូវការមិនចង់មិនចង់ផ្ទប់ហ្នឹង មួយមួលគ្នាទៅមួលគ្នា ចងមុនខ្ញុំអញ មួលខ្ញុំដឹងតែលក់ទេបងមួលទៅ មន់នឹងតម្លៃប៉ុន្មាន ដល់កឲ្យបែអើយ មន់មួយប៉ុន្មាន ចា មួយប៉ុន្មាន អត់ទេនេះបងផោគាត់យកហើយ អញយក ហើយ អញយក ខ្ញុំ ឲ្យហ៊ានមួយម៉ាត់ទៀតហ៊ានហ៊ានម៉ាត់ទៀតមន់ថ្លៃប៉ុន្មាន មន់ហ្នឹងខ្ញុំលក់ឲ្យហើយ12000 12000អញឲ្យ13000អញជឿមកទឹកអញអុយ អត់ទេ អត់ទេខាងដែលគេយកហើយ លក់ថ្លៃធ្នូណាម៉ាត់ណាម៉ាត់ហ្នឹងណែបង អាហ៊ានយកបើអាហ៊ានប៉ះក្បាលអញមួលកឲ្យអញកាត់ក្បាលឯង ដល់ប៉ុណ្ណឹងបង យើងនឹងមិនមក បាយប៉ះស្លាប់អញកាត់ដៃឯង ដល់ប៉ុណ្ណឹងពេកបង ហើយប៉ះជើងអញកាត់ជើងឯង ប្រពន្ធខ្ញុំមកបងពោះធំគ្នាចង់មន់ មាត់នឹងមាត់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 អញមាត់ប្រពន្ធឯងនោះតាឯងប៉ះគូតមាត់អញក្តិចគូតឯង ធ្ងន់ណាស់ណាបង មិនទេឯង ឯងក្តិចទឹកជាមាត់អញក្តិចទឹកជាឯងបើឯងកាត់ចំពោះមាត់អញជប់ក្តិចមាត់ឯង ដល់ប៉ុណ្ណឹងបងជីវិតខ្ញុំនៅមន់ហើយ អត់ទេបងបោះគេណាបង អាហ៊ានអាហ៊ាន លោកបោះគេ អាហ៊ាន ចាបោះគាត់ហើយគាត់តមុន បាសនាគឺលុះទៅនឹង គាត់តមុនណាបង ជុំសិនបងខ្ញុំហៅពុនខ្ញុំមកភាសាតិចសិនបង ចង់ភាសាមិនភាសា វាចង់កូនណាបងកូនខ្ចីនេះទងន់ណាបងបើឯងមិនធ្លាប់មានពុនទងន់ទេ អញធ្លាប់មាន ធ្លាប់ចង់ស៊ីអីអត់ ពុនអញមិនចង់ស៊ីមាន់ទេ ចង់ស៊ីអី ចង់ស៊ីគោស៊ីក្បីវិញ អូហូបតងមូលហ៎បង តងមូល ចឹងពុនមកឯងអាប់ ឥឡូវបងតាណា អូនសម្លាញ់ ទុកលក់អញ ហៅម៉ែមកមើល ម៉ែប្តីខ្ញុំទិញមាន់មកអើយ ទិញមាន់របល់ចូលអីគូថ្នាក់ឥឡូវអី ហ៎គូថ្នាក់អីគេបង ចំ បែងអត់ពាក់មួកសុវត្ថិភាពបើជិះម៉ូតូ តូស្អីនេះមាន់ជើងកក់លុយហើយឥឡូវអាជើងកាងនេះវាមក ម៉េចម៉េច បងជើងកាង ម៉េច អាណាជើងកាង បង គាត់ប្រាប់ហ្នឹងខាងពូជខាងគ្រួសារហ្នឹងហ្នឹង បាទ មួយណាក៏ដោយបើហ៊ានមួលកមាន់ខ្ញុំមួលក្បាលណែដែរ សាហាវម៉េច ដល់ថ្នាក់ហ្នឹង គួយមកគេមួលក្បាលលើហើយ ពូខ្ញុំចង់មាន់ណាពូខ្ញុំចាញ់កូននេះ កូនខ្ញុំវាចាញ់ អាគ្រឿងកូនចាញ់វាអត់អីទេសំខាន់ពួកខ្ញុំផឹកអីក្រោយនោះអត់មានអីខ្លែមទេ ណែណិតកូនភាសាកូនខ្ញុំទៅ ប៉ះស្លាប់កាត់ស្លាប់មាន់ខ្ញុំកាត់ដៃណែឯងអ្នកណាហ៊ានតកាច់ អត់ទេ អត់ទេ ឯងឲ្យលួមាន់នេះឲ្យហេតុហ្មង វាចង់ កុំឲ្យយកមាន់សែនយកមកលក់ បើមានតែមួយហ្នឹង ចុះបើខ្ញុំកាច់ជើងវា អញកាច់ជើងឯងកាច់ជើងប្រពន្ធឯងកាច់ជើងម៉ែម៉ែបកាលទៀត ម៉ែកាច់ម៉ែទៀត ម៉ែក្មេកតា ម៉ែក្មេកអញកាច់ ខ្ញុំកាច់សេមាន់ ឯងអត់មានសេកាច់ណា ចុះបើខ្ញុំកាច់ស្លាបមាន់ អញកាច់ដៃឯង ចុះខ្ញុំ មែនលោក ខ្ញុំកាត់កញ្ចោចវា អញក្រិចគូដែរឯង ចុះបើលោកកាច់ថ្មិញមាន់ កាត់ថ្មិញហែកមាន់ឯង សុំបបប៉ុណ្ណឹងលោកអត់អធិស្ឋានបង អញមិនអធិស្ឋានអញត្រូវការខ្លាំងឥឡូវ ដល់កតោះ អេបងអញគុំទៅតមាត់គេ អេកាច់មកជើង ថៃបង បងរត់បងរត់ បាយអត់រត់ទេដាក់មាន់ហ្នឹង បាទ ដាក់ឲ្យគាត់ទៅបងមិនបាច់ចង់ ដាក់មាន់នៅលើហ្នឹង ដាក់ហ្នឹងហ្មងមក អា មាន់ធំក្លិនដល់ណែបង ដល់កហើយណា អើ ជើងកាងហ៎ អើ ខេត្តកពតចង់ពីងហ៎ ពីង យើងទៅណាឯង បង នៅអង្គុយមើលគេទៅតាន់យកលុយថ្លៃមាន់ ផងគាត់ទៅបងកុំឲ្យមានបញ្ហា បាច់និយាយច្រើនទេម៉ែទៅរកអាចារ្យ ទៅឈប់ចង់អេទៅរកអាចារ្យធ្វើអីអាកូន ដល់គ្រូ មាន់មួយហ្នឹង កក់កក់ចៃដីគេហើយអី ដើម្បីអូនដើម្បីអូនដើម្បីម៉ែ អញក៏ដើម្បីមិត្តភក្តិអ្នកផឹក លេភាសាអញជើងមាន់មកអញវគេតិច ចង់ខ្ញុំឲ្យលុយខ្ញុំមកហើយបើលោកខាងណាឲ្យមាន់ មកតាន់ ចុះបំ ជពាក់នេះលំមលុយហ្មង ផង អ្នកលួងត្រូវការលុយ កដាឡើយតាន់ដឹងខាងណាបានខាងណាផង ជំហានទី1យើងអង្វរគេសិនអូនដើម្បីអូនចាញ់កូនក ូនហើយកូនក ូនវាមិនព្រមឃ្លានស្វាឃ្លានអីមកឃ្លានមាន់ ឃ្លានស្វាឲ្យអភិរក្សសត្វ ចិត្តអ្នកហូបអ្នកផឹកទឹកកុំ ពូអើយពូអា ពូជើងកាង ពូអើយគេ ពូជើងកាង ជើងកាងណា មានអ្នកដប់ប្រូលទេណា អង្គញាតទេសន្តានពូអើយអើយពូ ពន្ធខ្ញុំចង់មន់ណានឹងម៉ែក្មេកចង់មន់ណាទិញឡៃផ្សេងពូចង់យកបន្ទាន់ពូអើយអជាស្រ័យពូជើងកាងហើយជាងទៅមុខណាជើងកាងជើងកាងពូបើសិនឲ្យហ៊ានយកហ៊ានយកសាកមើលអានេះធ្វើយ៉ាអូឯងប៉ះបន្តិចឯងហ៊ានប៉ះបន្តិចខ្ញុំសូមអង្វរពូអូយមិនបាក់ទៅជាងចឹងវិញហើយប្រពន្ធខ្ញុំចង់ណាស់ពូអើយអជាស្រ័យដងទៅអញមិនព្រមចរាឆាតពូជើងកាងអញមិនត្រទេងាពូជើងកាងពូជើងកោងងាដល់កហើយដល់កហើយចាំមើលទៅរបស់នេះជារបស់អញអីបងកុំឲ្យមានបញ្ហាគាត់ទៅបងអត់ទេចាំស្អែកដើម្បីអូនដើម្បីម៉ែដើម្បីប្អូនថ្លៃដាក់នៅកដាលអើបើដឹងទិញចង់មន់មានរឿងគេខ្ញុំអត់ចង់មន់ចង់ណាគេចាប់បានមុនហ្នឹងយើទៅរកទិញផ្សារផ្សេងតែកូនមន់នេះដោតសុធូបអត់ដល់ទៅបានបើខ្ញុំកាច់ដៃកាច់ស្លាវាកាច់ដៃបើខ្ញុំកាច់ជើងវាអញកាច់ជើងឲ្យវិញបើខ្ញុំមួលក្បាលវាអញមួលកឲ្យវិញបើខ្ញុំទាញខ្សែវាអញនឹងទាញអីឲ្យវិញខ្ញុំមានខ្សែផងអត់មានទាញខ្សែវាខ្ញុំបើខ្ញុំកាច់ចំពោះវាអញនឹងក្តិចមកឲ្យវិញបើខ្ញុំលូកថ្លើមវាអញនឹងលូកថ្លើមឲ្យវិញបើខ្ញុំទាញពោះវៀនវាអញទាញពោះវៀនឲ្យវិញបើខ្ញុំទាញកែវាអញនឹងទាញកឲ្យវិញអីកែទៅកវិញអាកនៅជាប់កែអូបើខ្ញុំទាញប្រមាត់វាអញនឹងទាញប្រមាត់ឲ្យវិញបើខ្ញុំទាញសួតវាអញនឹងទាញសួតឲ្យវិញបើខ្ញុំបោចមមាសវាអញនឹងទាញមមាសឲ្យវិញអើយរោមមាន់រោមរោមសុំដុំហៅមមីបានហ่ะម៉ាត់ណាគឺម៉ាត់ហ្នឹងម៉ាត់ណាម៉ាត់ហ្នឹងចុះបើខ្ញុំអឺមិនបងជួយកាន់ជើងជួយកាន់ជើងជួយកាន់ជើងលុយណាលុយមាន់នេះគឺតែបានអញចុះបើខ្ញុំលូកក្តិតមាន់ពួកឯងហ៊ានលូកក្តិតមាត់ហ្នឹងលូកធ្វើជើងកាងកុំខ្លាចលូកឯងឯងទៅលូកឯកន្លែងនេះខ្វះកន្លែងលូកបងឯងលូកសិនណាបានគាត់លូកបងឯងនោះលូកលូកសិនណាបងហ្នឹងឯងលូកអមកមកអញខ្លាចស្អុយលូកមកកប់ពូលូកយកហេយកហេហ่าហ่าពូលូកបែបមហឹងទៅអញខ្លាចស្អុយណែក្តៀន2ថ្ងៃមកអ្នកលួចលេះយកហេតិចខាតខាតគេទៅយោជើងកាងណាណែមិនខ្លាំងទៀតទេពូជើងកាងហេមកខាតមិនទេបងនឹងគូតមន់ផងស្អុយប៉ុណ្្នឹងហើយចុះទៅគូតដល់ក្រម ឯចេះឯចេះអូទំនុកឈ្នះអញឃើញឯកែពីកន្លែងនេះអញហ៊ានណាកុំចង់ស្អុយម៉ែជួយអត់ទេមន់មន់នឹងអ្នកណាអ្នកចង់មីងជួយកាត់លេខមីងយាយអ្នកចង់ អត់ទេ តែឃើញទេឥឡូវឃើញទេអាណិតគ្នាដល់ឲ្យគ្នាទៅពុះពុយណោះ ជួយកាត់បន្ថយស្អុយមីង ឲ្យគ្នាទៅពុះពុងទៅ ឯងលក់ឲ្យឲ្យឲ្យទៅគេចោះចាំអញចេញលុយឲ្យតែអញជឿមួយខែសិន បាទ ឲ្យងោងមក បាទ តែឥឡូវចាឲ្យលុយមកណាដូចធ្វើប៉ុនធ្វើទៀនទៅចោះ ហ្នឹងហើយ ហ្នឹងហើយយើងកុំប្រឡងប្រជែងគ្នាអារឿងតែមន់មួយសោះហ្នឹង និយាយពីណាទិញមន់មួយសែនអត់មានដកអាចចេញទេស្អុយងោ គេដឹងតែលេងរឿងហ្នឹង បាទបាទរឿងកំ pl ែងសន្មតតែចប់ប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលាសូមប្រសិទ្ធពរជ័យជូនដល់បងប្អូនយើងទាំងអស់ឲ្យមានសុខភាពល្អអាយុយឺនយូររកស៊ីមានបានគ្រប់គ្រងគ្រួសារបាទសូមអរគុណសូមជម្រាបលាបាទ